ឲ្យរៀបចំមួយថ្ងៃហើយណានឹងពួកម៉ាក់ខ្ញុំផឹកទៅទៅជាម៉ែប្រពន្ធណាប្រពន្ធអីឲ្យកូនកាន់កន្ទេលក្រាខានមួយថ្ងៃអត់បានហ្មងអីអីផឹកថ្ងៃទៅលេនិយាយផឹកផឹកផឹកគ្រាន់ថ្ងៃហ្មងហែនេះក៏ប៉ុណ្ណេះនេះក្រាលក្រាលក្រាលទេផឹកផឹកសុបើមកក្រាលយូយូយកកូនមកប្រើក្នុងពេលផឹកស៊ីហេមើលតែបកកោចង្វាក់ក្រាលបានទៅយកស្រាមកយកស្រាមិនក៏ប្រើកូនម៉េចខ្លួនឯងធ្វើខ្លះទៅម៉េចម៉េចយកមីក្រូនិយាយថារបស់ច្រើនទៅកាន់មីក្រូទៅមិនកើតទេឲ្យប្រើកូនខ្លះយើងបកកើតវាមកទលាប់វាខ្ជិលពីក្មេងធំឡើងប្រើមិនបានទេឯងចាំមើលឯងផឹកស៊ីឲ្យកូនឃើញធំឡើងវាយកតម្រាប់តាមហើយហើយមិនកាត់មីក្រូងាយស្អីគេនឹងស្រានឹងស្រានឹងស្រានឹងអានឹងថាយកទៅតម្រងទៅមីក្រូកាន់តម្រងទៅលាក់ទៅបាក់កុំរីកបាក់ឲ្យទៅមួយជើងបានតែប៉ុណ្្នឹងចុះគេទលាប់កូនអកក់ចឹងឃើញទេអេឯងផឹកស៊ីខ្លួនឯងឯងជួយធ្វើវាខ្លះទៅរឿងកូនកូនវាប្រើវាចង់ឈួតអស់ហើយណោតើបានស្អីស្អីគេនឹងស្អីគេអត់ស្អីគេអូយកស្កោពីងយកមកស្អីគេនឹងស្អីគេស្អីគេស្អីគេមកទេនោះវាតែចាក់ស្កោពីងពីកឡោយកមកខ្លាញ់ហើយឲ្យវាឆ្កេះលិបនេះហើយវាខ្លាញ់ជាមួយស្អីអាហ្នឹងមកអញបានអីស្លោកណាហើយទៅមើលឆ្កែព្រោះណាគេមកអាទៅមើលស្ដាប់មើលឆ្កែព្រោះទៅមើលឆ្កែព្រោះវាមិនក្រៅណាក្រៅមិត្តភក្តិឲ្យឯងទេហ៎ដឹងមកដឹងពេលអត់ណាគេកូនណាគេនឹងចាំថាឆ្កែមកថាអើកុំមកអូអាយុម៉េចអើលាញ់ដើរកៅកងឬអាចសង្វឹកតាំងវាព្រលឹមដែរអើតតែអញត្រេតអីហ្នឹងអើពុនសម្លាញ់គ្មានដឹងខលអីតិចសោះណាទៅចុះអានោះទូលអីក្បាលទូលអីនោះអានេះវាគោចេះស្ទីមពីបើណាតើតើតើដាក់ដាក់ពេលដាក់ពេលអត់អត់ទេអាយចេះបខំគ្នាផឹកអាអីចេះពុនអញតាពុនគេផឹកមកក្នុងឃើញថាអីអាពេលខ្លះយើងចាស់ទុំផឹកឲ្យកូនមនុស្សមើលចឹងឲ្យវឹកវោកូនមួយតាមមកតាអីមកផឹកផ្ទះខ្ញុំហើយមិនឲ្យកូនខ្ញុំឃើញអេខ្ញុំនិយាយចឹងនិយាយអីនេះទេមិននិយាយនិយាយទាំងឯណាតាមផឹកគេហ្នឹងមិនឲ្យគេក៏អង្គុយមើលស្វឹងទេតាលាវអានេះអត់ផុតណាណាមានត្រៃណាអើយគាត់លើកហើយតាលាវឯងចេះតវ៉ាអីក៏ឲ្យផឹកផឹកទៅមានចេះខ្លាចចាំអុយបាទណាក្រោយផ្ដោមកពីអ៊ីណាណៃណោះអូងវ៉ាផឹកអញ្ចឹងអញ្ចឹងគាត់ចាស់ហើយពួកអរិទ្ធអត់សើចហ្មងវ៉េដល់ខុសអាក្រូចមកភូមិមកឡាក៏សើចវាឲ្យវានិយាយផឹកអានេះក៏ផ្លែងងប់ហ្មងឯងនាំគ្នាអត់កន្លែងអង្គុយផឹកមកអង្គុយផឹកអ៊ីណាណៃនេះមុខផ្ទះនោះចូលផ្ទះអញនឹងផឹកតែនឹងរងថ្ងៃអូឯងនៅស្រែឯស្រុកស្រែឯអ្នកក្រឯតែផឹកអីវាប៉ុណ្ណឹងអុយមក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 អុយគួយបងឯងខាត់នោះខ្ញុំខ្ញុំផឹកអាប់ចាដែរដល់ពេលហ្នឹងអឺហីក៏អញអួតងាប់ឡើយហ្នឹងឯងក៏កុំផឹកល្អកុំទៅពួកគាត់អត់អើយផឹកអាស្រាចឹងចឹងជួបបើលុយមាន4 5000អាចទិញស្រាបានប៉ុណ្ណាលុយណាអនរីគ្នា5000ទីគ្នាផឹកផងព្រោះឯងទៅផ្ទះអកញ៉ាមួយអញឯងម៉ែដឹងថាស្រាថ្លៃអាម៉េចអញដែរឯងថ្លៃជឹងជីវិតឯងទៀតណានាហ៎នៅណាទៅញ៉ាប៊ូមកអូទៅទេឯងមកឃើញផ្ទះអញមិនទេមិនទេអញចង់ស៊ីអញខ្លាចឆ្កែធំធំពេកឯងទៅដល់គេលើគេស្រាថ្លៃទៅគេចុះគេវិឡាគូសក់ឆ្កែបងស៊ីធំធំឯងតាមគូខំងប់បើយើងអត់ដើរយើងអត់ស្គាល់ទេអាសង្គមយ៉ាងម៉េចមែនអាផឹកមួយអ្នកមានសាំងវិចខ្លែមហ៊ូស្អីក៏បានឯងប្រែឯងសាច់ខ្លែមមួយម៉ាត់ចឹងតាម50ម៉ឺននោះឥឡូវមានពោះវែងអត់ចុះមានអត់មិនចាំពោះវែងអាពោះរួមក៏មានដែរតែចង់សួរមានពោះវែងអត់មានអូតែតែខ្លាចចឹកងាប់បងបងអាយបាញ់ថាពោះគាត់ទៅទេជាពោះគាត់ផឹកអត់មានតម្លៃគេទេប្រាប់ទៅជាតិអូចេះចេះចង់និយាយពីអីគេនិយាយថាបងឯងស្រាសអត់ស្រាឆ្នាំតែផឹកមួយណាក់អុកញ៉ាអីលក់មុខគេទេកុំឲ្យទៅអីអូនអញ្ចឹងបាទខ្ញុំចង់នាំទៅណាឲ្យដឹងថាកន្លែងអ្នកធំវាមិនណាអូយឲ្យដឹងហ្មងអញលក់មុខមើលអញលក់អញដូច
lụm mộng bạch chất lụm. Rồi, anh tao ơi, anh tao ơi. Đó, anh tới thế. Anh hiện phát cái anh nên tao mua nhảy đăng mặt đăng mong. Mẹ nè. Này. Anh tha cho tao quá. Tao tha cho bay dưới. Chưa tao quá. So xa tập bay anh tâm đắp trục đắp phú bó kia dương cúi tao tao chul chul cho. Bạn nào cũng đo phát cái này thì là chết kết chẳng. Nhi. Nhưng tụi mưa cái liên kia nó. Tao dùm đau tao tao nhẹ thông nhẹ miên nó cho dương nó mắt chẳng. Chờ là thơ thơ. Là nè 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 cái mạng chất. Anh chọn đầu đà. Ai tao chú quân tao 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 Li hai swai chai. Hai chấm mơ nè. Phật kia dương sba dương ba. Anh tao ơi má. Chô lên. Anh cho phật mua cho tao. À tao tao tao. Muôn nó đã lăng tí. À tao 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 tao. Nè, đi sba ra chưa? Nè, ba bạch đấu đi. Phật lên. Má phật kia dương à. Phật ạ. Nè, phật ạ. Phật tới ngày thọc tiếp ấy nè tiếc dương. Mình thà đó chờ tới đấy cứ du du tới. Mua cái nó đi mục miên mọt bộ bạn mục bạn mọt. Bộ dương mà đó kia nữa nè. À. Muôn nè. Kì vậy đó. Kì thlai thnou kì phak tam lakana kì nè thlai thnou jeung sia sot. Ta phak khnou a phak khnou. Eh phak khnou nung ngiet đó. Jeung ko mun phak tauk tiep ai. Ta phak khnou phak nung ngiet đó. Chớ. Mong nung ot chom lai. Phak nang tau. Ta tuk tuk nang. Mo mo lek jeung lek lek lek. លោកញ៉ាំមិននឹងទៅបងនាំអូនទៅទៅណាហៀអាហៀកាស៊ីណូអញឈប់សិនអាហៀអូនចង់ទៅកាតេវ៉េកាតេវ៉េអីគេខារ៉ាអូខេអូខារ៉ាអូខេយើងអាចជិះភាសាបារាំងកាតេវ៉េអូនចង់បានជិះពេជ្រថ្មីអាហៀអូនចង់បានខ្សែជើងអូនចង់បានខ្សែជើងថ្មីពាក់ដល់ជង្គង់អត់បញ្ហាទៀតចេញអង្គុយមកហៀអត់បញ្ហាមិនក្រណាលោកញ៉ាំចិត្តដាច់ខែទៀតហីហ៎ចិត្តដាច់ខែទៀតហីអើដាច់ខែឯងបើកឈប់ឈប់ហីលើកមកហូបអហៀចាឃ្លានមាន់ដុតឲ្យគ្នាឈរបន្តិចបាទហៀសងសាអញចង់ញ៉ាំមាន់ដុតហើយចង់ញ៉ាំទឹកប្រហុកទៀតអហៀអើទឹកប្រហុកមាន់ដុតទឹកប្រហុកអហៀចាចង់ញ៉ាំស្រាក្ហមស្រាក្ហមសុំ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 ផ្លូវមើលសុំលោកអានសុំលោកអានសុំសុំតិចសិនថៃអ្ហាយកក្បាលជិះនេះដល់កន្លែងជ្រក់បដាអ្ហែមដាក់លើក្បាលអាញ់មកអើអូយអ្ហាផឹកគ្នាប៉ុណ្ណឹងអត់ឆ្ងាញ់អីហងហាផឹកគ្នាតិចពេលឆ្ងាញ់ទេហៃដាហៃដាអូនអូនមកចោអូសុំគាត់លោកអើបាទតែគេទំនៀមទម្លាប់ចឹងហ៎មកអត់មានអីញ៉ើញ៉ើទៅសក់ជាងជិះលឺអញ្ញាបាទញ៉ើទេហ៎ខ្វាយស៊ីបាទអូគេជិះកាន់ទៅជាប់ដៃហ្នឹងអុយមកមកនេះអាធ្វើការបានល្អការគេក្រុមហ៊ុនយើងរីកចម្រើនឆាប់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 បាទថ្ងៃនេះឯងប៉ៅពួកអាអូនឯងផឹកស៊ីបាទនេះខ្ញុំខ្ញុំខ្ញុំទំនាំមកមកទីស្រុកបាទឲ្យមកស្គាល់លោកអញ្ញាឲ្យស្អីអូនរហូតចឹងហ្មងហ៎ហើយពូម៉ែអីមែនបាទបាទអត់ពូម៉ែពាក់មិនចេះសុបមិនចេះសុបទេអាចរកបើទៅល្អទេអូវាស្គាល់អូវាស្គាល់លោកអញ្ញាខ្ញុំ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 អួតប្រាប់ពីតាពីតានិយាយថាមុខលោកអញ្ញាមិនចង់ឃើញអត់ឈឺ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 ទេអត់ឈឺទេអត់ឈឺទេអាប់ខាច់អត់ឈឺទេឈឺមែនអើយដូចធ្វើសាយអត់ឈឺទេអូចាក់ចាក់សៀចាក់សៀអើចាក់សៀចាក់សៀចាក់សៀហៀណាហៀបានញៀតមួយទៀតងឹបងឹបងឹបដាក់មួយដាក់មួយស្គាល់ចាក់មិនកូនចាក់ថ្មីអឺឯងលោកញ៉ាំញ៉ៃផឹងផឹងផឹងម្ដង800ខ្លួនម្ដង800ឡាឯងដែរស្គាល់ទេម្ដង800ស្គាល់អត់អូបាក់លៀបជាងស្រាសហិញអីអត់ស្គាល់ស្រាហិញផឹកអស់18ដល់ប៉ណ្ណឹងស្មើនឹង300ឡានេះផឹកអីផឹកអស់ឲ្យមកអង្គុយនេះមកមកអាហៀញួរមកអាហៀទៅថៃអ្ហាបេះអស់ហើយគូមកបានរកញួរអ្ហាញ៉ៃគេញ៉ៃអាឲ្យគេអោយ៉ាគេវាណែស្គាល់នេះអត់សុបាយប៉ណ្ណឹងអត់សុបាយអូនអូមកមកប៉ណ្ណឹងអត់សុបាយណែថៃម៉ៃតិចទៀតអ្នកចាយទីឲ្យអត់ចិត្តមែនអត់ប្រកាសអាហេឲ្យគាត់មកអង្គុយនេះឲ្យគាត់ខ្លះ
ลายมาไอ้พองอ่ะเฮียเนี่ยมาลาบมาคุยลาบมาคุยมาเฮียอะไรเฮียเอากระทบเอาหมักซะเลยจุดเลยออกงานไอ้พักคือพักคุยคุยไม่ได้ไอ้ปูคุยนี่มาคุยอย่างคุยนี่นกปูเนาะคุยแต่งคุยแต่งปูคลายมาปูปูคุยนี่มาได้พักมาอันเป็นดอกมุกเป็นดอกมุกอาจจะไล่ปีนี้ล่ะบักไก่เฮียเฮียได้หมดบ้าแล้วอ่ะสกอบุสกอบก็ได้พักได้เดี๋ยวจุลมวยเฮียซะเฮ้ปู่มาไอ้เหม็นบ้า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 นจะมันปั่นปีพักประมาณอันยังมีจุลไก่มาอันยังจุลไก่หมูหลวงยังหมูหลวงอ่ะเฮียไอ้คนเชียงมาบัดแล้วอ้นจังหัวเฮ้อันนี้ไอ้จุลไอ้เปียจุลไอ้มวยเนี่ยจูจูไอปีดังเนี่ยทมเนี่ยโตเหมือนเฮียมึงเนี่ยบักนานอ่ะเฮียยกเพลย์มวยบักไอปีมันทรอปพักมวยเนี่ยยืงจูหลัดไอมวยอ่ะเนี่ยจูไอปีตื้ออย่างนี้ปู่มาไอไหมบ้านบ้านบ้านทมตัวหลงเนี่ยบ้านบ้านเนี่ยน่าเสียจ้าอันบักหมกแม่นะรู้เหรอเนี่ยปู่เนี่ยมาเลิกนะจ้าปู่อ่ะเฮียคังร้อยโอ้ยกลัวเสียท้ายเองเฮียปู่นั่งยัวละเฮาเฮียไอเมื่อเฮ้เสียงัดไงไม่ไอ้เลือกยอดได้แต่ถือจังงั้นงั้นลูกออกหนาเฮ้ยเฮ้ยไอ้จับรอมไอ้ซาซาเนี่ยบ้าจับรอมไหมรอมวิจับไอ้แต่คลาดเรื่องกิจจับดักกุกเชียงรอมไม่ต้องเซ็ตเลยไม่ต้องหาไอ้เนี่ยไม่ต้องหาไอ้เซ็ตเลยเท่าทางขวดจุ้งโอ้ยท่านเท่าไอ้ท่านเซ็ตมั้ยอัดกันหรอถึงถ่ายปื้อเพียนดีโลกอัญญาถ่ายจองมือกี่อันเหม็นไอ้ไอ้คืนนี้ไอ้คืนนี้จองมือกี่ลงไอ้ชักอาปื้อไอ้เท่าสงสารเจ้าเท่าดังเฮียดังไอ้เท่าเนี่ยบองไอ้เต้จะรอจัดกอดนั่นนะกอดมันจัดท่อมันจัดท่อโลกอัญญามือต้องไปกอดเจ้าเท่าจังรอจัดเต้ปู้แม่เฮียรอดไอ้เฮียรอดไหมเฮียรอดเฮียนี่จะอาจึงงมอุ้ยหลงงงสบายไหมไปจุ๊บเอออยู่อันนี้มาพักไอ้เหี้ยไอ้เลือกอะไรออกไปนั่งซะนะเฮียเลือกได้เลือกได้เลือกได้บ้านเลยจัดให้ไม่เลือกอะไรจ้ะสมโตสมโตลงเนี่ยสมโตสมโตสมโตยัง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 รอไงเป็นจัดนั่งระห้าเสนียมครูนเองไงให้แต่จ้าออดกับนาดได้ไปออดกับนาดหรือออดกับนาดอาหลับบ่เมียนซีไอ้นั่งลาวออดรู้จ้ะถ้าถ้าถ้ายุบหลังเงิดตั้งถ้าออดเมียนไงให้แต่ทำมาปุ๊บอาเป้าเพลิงพลื้อใจนั่งก็ลาวออดรู้ที่จะมาทำแบบบ้าเลยแบบจัดเลยจ้ะเฮ้ลาวซีไหมจะแผลบยังทางงวบไปงวบคลาคลากับปันแต่เนื้อมาดำเนื้อจุ่งละทุ่มยืงนั่นเป็นตอนงวบดาดาวตะไคร้นั่งแผลบยังทางงวบอ่ะลิงเนี่ยนึ่งมวยตุ๊กปูได้เฮ้ยนี่เจ๊ดื้อมั้งตีโอ้ยต้องรอมาแม่แปลนไงนี่คนส้มตะเลงเปรย์นะโอ้ตะเลงเปรย์ตะเลงเปรย์เมื่อตัวเขาเนาะจะก็แต่เมื่อเขาจับเหมือนก้นใหญ่ตามไปใหญ่สัตว์อาเซอร์ปื้นอ่ะคนก็ตื่นไอ้เลงดันส่วนเยอะไปใจจังตะเลงเปรย์ก็ไอเรียบรอบเปรย์เมื่อจ่อเมื่อเชียงเชียงเลงเปรย์เมื่อมือมีนบุพาน้อยน้อยมือมีนบุพาที่สำหรับมาไอ้ส่งตะเลงเปรย์ยังไม่ปริญญาเฮ้ยมันนั่งไม้คอยไม้เชียงมันนั่งยังแมนจ้องเจนระเบียบใสสะอาดนั่งยังจ้องเจนเยียกเห็นไหนยังนะโอ้เยียกเห็นไหนเว้ยเนี่ยปกอ่ะไม่โสดยมนี่ให้อะไรอ่ะปกไอ้นั่งยมมีจมูกไอ้ยันจมูกไอ้ก้นไม่ไม่คนดังปกดังจ้าก้นไอ้ชื่อไอ้ยมมีจมูกเป็นกระมมสาวนะลูกโอ้ไม่พี่ไอ้กาเป็นกระมมมีจมูกจังได้ไอ้ไม่ไม่เมียน้องท่าไงนั่งก้นกลนพลายเจ้พลายเป็นแต่
ផ្លែកដូចឈ្កួតផ្លែកនិយាយច្រើនពេកណែអូនថ្ងៃនោះសុបាយចិត្តពុកពួកអីខ្ញុំរៀនជាប់លេខ1អើប៉ាកែមែនកូនពុកអូនណែបើឆ្នាំក្រោយប្រឡងជាប់ឪទិញអាម៉ូតូអាខ្ញុំជាប់លេខ1ហ្នឹងក្នុងឋានហ្នឹងមានសិស្សតែ5នាក់ទេអាតិចណាស់ចាតិចម៉េះចុះបើគេរត់ចោលអើយតិចលឿនចុះអូណែឯងឥឡូវនិយាយតែពីពៅចុះអាបងនោះណាបាត់អាបងទៅណាឯងបងអាបងវាអត់ទាន់ងើបទេយុបមិនវាដាក់ដល់អាម៉ែវាអើយចុះផឹកផឹកម៉េះជិះគ្នាហ្មងផឹកផឹកតឃើញទេមើលធ្វើត្រន់ត្រន់អ្ហ៎អូនចាមើលបើទៅជួយគ្រាបងនេះបាក់កូនអើយមានកូនតា2ក្រុមមកយាយភ្នែកឡើងតឹងហើយព្រោះភ្នែកដល់រុងភ្លើងពេញពោះហ៎ស្អីភ្លើងពេញពោះម៉េចស្អីគេភ្លើងពេញពោះនេះអញអូយវាម៉េចកូនហេតុម៉េចជីតដៃយ៉ាងហ្នឹងថៃប្រហែលអង្សាសេកូនវ៉ូប្រហែលជា5000វ៉ាត់ស្អីគេ5000វ៉ាត់ផឹកមួយគេអ្នកមានម៉ែអើយអូនអូយកូនឯងកូនមើលអូយមើលសាច់ក្តៅងុំអញអើយផឹកជាមួយណាគេអូយអុកញ៉ាប៊ូមណាទេអូកូនអើយបលឹងរហូតប៊ូមផឹកផឹកងាប់រស់មកអីក្រយើងទៅផឹកជាមួយគេណាមានអត់ចេញលុយចេញអីតែគេមើងងាយពូចបោអើអាកូនអាក្រូចញាតថាយើងផឹកនៅស្រុកស្រែវាអត់កលីបអុយទៅផឹកឯណាបានកលីបទៅផឹកមួយអុកញ៉ាកលីបឥឡូវវាមិនត្រឹមកលីបវាអលៀកអើចុះកូនឯងមិនផឹកតាមកម្លាំងណាងាប់ទៅឥឡូវសិតផឹកមានកលីបអីអត់មានគិតថាកម្លាំងអីទេគេជុលយោជុលយោឲ្យអត់មកយកផឹកលើកដាច់អ៊ំសួរអ៊ំញ៉ាំបាទអូយតាក់ស៊ីអឺមិនអីតាក់ស៊ីណែឈឺហើយឃើញឯងមានប្របាក់ឯណាប្របាក់តាម៉ែឪហ្នឹងឯងបាក់បាក់លេបជាងបលាលួសទៀតទាំងប្រាប់ហើយចិត្តតាក់ស៊ីអីប្រឹងផឹកមិនអញ្ចឹងអាណាចង់អាសក់សលុតអញពុញីអញគន់តាអញផឹកលើកអត់ដាច់ពុញីអូយអូនអញប្រាប់ឲ្យដែរនឹងផឹកមួយក្រុមអញឲ្យស្រួលចង់ងប់ឲ្យទៅផឹកស្អីណាហ្នឹងឯងហោះហើយឯង2នាក់ក៏ចឹងដែរបបួលតានេះអានេះទេជុំវិញស្អីទៀតឯងហើយទៅទាំងអស់គ្នាមកទៅណាទៅស្គាល់ទាំងអស់គ្នាមកទៅណាឲ្យស្គាល់លោកអង្ញាមិនអូស្រាសថ្លៃថ្លៃណាស់អើមកដោះតែ7-800ដុល្លារហ្នឹងមួយមួយតែ3-400នេះ7-800នេះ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 មើលសកម្មភាព7-800ផឹកឡើងឈឺញ័រដោយសត្វហ្នឹងនេះក្តៅខ្លួនលោកញ៉ាឲ្យហៅវាទៅទៀតហ្មងអាក្រូចអើយក្តៅខ្លួនបងឯងហៅអញទៅជួបគាត់ទៀតឯងសម្លាប់អញកន្លែងហ្នឹងហ្មងទៅហេថៃហេថៃហេថៃអញមកមើលអញចុកពេញខ្លួនទាំងអស់រាល់លៀកតថតផ្សល់មិញឯងមើលឡងបានលួយបាល់ភ្លោកសត្វអកិសនីវាក្តៅឡើង5000វ៉ាត់ទៅឆេចឹងអត់ឆេកយកពួកអត់ប្រុសអីចាប់ពពួរវាទៅទៀតអីនិយាយខ្ញុំថាចេះចេះរៀងហើយខ្ញុំមកនឹងមកហៅបើថាណែឲ្យវាទៅទៀតទៅជំនួសខ្ញុំលេងទៅកោដែរខ្ញុំឈឺដែរហ្នឹងហើយចឹងបើឯងពួកឯងខំម៉េះចឹងមិនបាច់ទៅទេយើងផឹកតែធម្មតាធម្មតាខំមកគាត់ថាយើងជួបមួយវេទនាចឹងគាត់យើងផឹកយើងបាក់និយាយបាក់និយាយណាបាក់និយាយទៀតបាក់និយាយណាស់អូនអើយអូពួកម៉ាក់ប្រាប់យើងផឹកស្រុកភូមិខ្លួនឯងស្រួលជាងណាអើព្រោះតាដំណើរផឹកអត់ម៉ាត់យកមិនដឹងឥឡូវឯងទៅទៅគាត់នឹកអញអត់ទេមើលអញក៏អត់ទៅដែរអញលេងឥឡូវចេះទៅអញទៅពេញផ្ញើរូបថតកោណាក្មួយអវ័យយើងប៉ុណ្ណឹងកំពុងតែរកការងាររកអីមួយថ្ងៃមួយថ្ងៃក៏តែផឹកមិនមកចឹងវាមក8មក9បានភ្ញាក់នេះអត់មានជួយរកស៊ីអាខ្ញុំរកអីហូបអាបាយបានហ្នឹងឯងមាននេះកម្មវិធីយើងដាក់បន្តិចបន្តួចអីចឹងទៅញ័រណាខ្ញុំមិនចាំមានបន្តទៀតចាំយើងផឹកទៅមានពីណាគេតែខាត់តែនេះផឹករាល់ថ្ងៃហីជូនទៅពេទ្យតាយកកូនទៅពេទ្យឯងឥឡូវចាំយកវាទៅពេទ្យអើយើងហូបយើងកុំតាមគេបង្ខំយើងហូបបានហូបបានហូបបានដូចដាក់ស៊ីឯងខ្ញុំឈឺដែរណាបានខ្ញុំលេងទៅអើចាំតែជួយចឹងហើយសើយើងធ្វើដំណើរតាមផ្លូវអីហ្នឹងវាមិនអាចគ្រោះថ្នាក់អាចអីគ្នាឯងនេះស្មើគ្នាចង់ខ្លែមអីនឹកឃើញអីហូបនឹងទៅខ្លែងគេមែនស្រួលណាអញចង់ស្គាល់អាក្រូចអួតសត្វតាមុនមកអូស្ត្រាលីអូត្រីអូអីណាត្រីលោក7-800អីណាណាបាទឥឡូវយកវាទៅពេលដែរបាទអរគុណទៅពេលណាបោះ